ខ្ញុំមកសូមជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកសូមបង្ហាញជូនពីរបៀបបង្កើត Gmail នៅលើទូរស័ព្ទដៃដែលផ្ទាល់បាទទូរស័ពដែលខ្ញុំយកមកបង្ហាញពីការបង្កើតជីមែលនេះជាប្រភេទ បាទបន្តមកទៀតខ្ញុំយកពាក្យថា account បាទអញ្ចឹងចុចលើពាក្យ account នេះបាទបន្តមកទៀតខ្ញុំយកពាក្យ add account មានសញ្ញាបូកនេះបាទសញ្ញាបូកនៅខាងមុខខ្ញុំចុចលើពាក្យ account ហ្នឹងបាទបាទបន្តមកទៀតខ្ញុំយកពាក្យ google បាទបន្តមកទៀតខ្ញុំយកពាក្យ create account នេះបាទ ខ្ញុំសូមដាក់ឈ្មោះបូរាបាទអញ្ចឹងបន្តមកទៀតខ្ញុំយកពាក្យនិកបាទបន្តមកទៀតខ្ញុំយកពាក្យនិកបាទកន្លែងនេះគឺតម្រូវយើងដាក់ថ្ងៃខែឆ្នាំដំណើរបាទអញ្ចឹងម៉ាន់នេះគឺចំនួនគឺម៉ាន់នេះគឺខែដែលយើងកើតបាទអញ្ចឹងសូមដាក់ខែ 6 ឆ្នាំនេះខ្ញុំសូមដាក់year នេះ ពេលមកចេញមកកន្លែងនេះគឺតម្រូវយើងដាក់ថ្ងៃខែឆ្នាំដំណើរបាទអញ្ចឹងម៉ាន់នេះគឺចំនួនគឺម៉ាន់នេះគឺខែដែលយើងកើតបាទអញ្ចឹងសូមដាក់ខែ 6 បាទបន្តមកទៀតយើងយកពាក្យនិកបាទបាទអញ្ចឹងនេះវាចេញឈ្មោះមកឲ្យវុធីបូរានេះមែនឬយើងកាន់តែវាអត់រួចរាល់ទេអញ្ចឹងយើងត្រូវចុចនិកបន្តទៀតបាទអញ្ចឹងសុចុចនិកបន្តទៀតបន្តមកទៀតវាចេញអក្សរមកច្រើនអញ្ចឹងបាទទាំងអស់នេះគឺជាលក្ខខណ្ឌនៃការបង្កើតជីមែលនឹងបាទអញ្ចឹងលក្ខខណ្ឌទាំងនេះយើងបាត់មើលក៏បាន បងប្អូនទាំងគ្នាគឺគ្រីយកមកបាទអញ្ចឹងជិតលេខពាក្យគ្រីនេះបាទបាទបន្តមកទៀតវានឹងចេញដូចនេះបាទអញ្ចឹងនៅពេលដែលវាចេញដូចនេះបានសេចក្តីថាជីមែលរបស់យើងបង្កើតនឹងគឺទទួលបានជោគជ័យហើយបាទអញ្ចឹងសូមអរគុណបងប្អូនទាំងគ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំមកតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា